វាយបើចិត្តយើងគិតឃើញអ្វីដែលមិនសមថានេះជាអំពើខុសកងទាញមកផ្លូវត្រូវវិញភ្លាមបាទអានេះវាជ្រៅបន្តិចបន្ទាល់តែអ្នករៀនវិបស្សនាបានសំណុកយល់ប៉ុន្មានថាបើនិយាយដោយខ្លីគឺការផ្ចង់អារម្មណ៍ឲ្យបាននឹងកាលណាអារម្មណ៍របស់យើងនឹងហើយយើងអាចធ្វើអីក៏បានផលបានប្រយោជន៍ដែរបាទដល់ទៅពេលអារម្មណ៍យើងនឹងធ្វើអ្វីត្រូវយើងមានបទពិសោធន៍ប្រៀបដូចជាទឹកមកកៅវាថ្លាខួរក្បាលយើងក៏ថ្លាអញ្ចឹងវិលឈានទៅដល់ឈានទី3គឺបញ្ញាអាហ្នឹងបញ្ញាកើតឡើងហើយទឹកក្នុងកែវក្តីទឹកក្នុងស្រះក្តីបើកាលណាថ្លាយើងឃើញតាំងពីរុក្ខជាតិទឹកក្នុងទឹកយើងឃើញតាំងពីត្រីហែលបានអាហ្នឹងឃើញនេះគឺប្រៀបធៀបដូចថាវិស័យនៃបញ្ញាយើងមើលអ្វីឃើញធ្លុះទោះបីយប់ក៏យើងមើលឃើញអ្វីដែលធ្លុះអ្វីខុសអ្វីត្រូវដែរមូលដ្ឋានគ្រឹះចក្ខុវិស័យទាំង3នេះជាបាវចនានេះដែលនាំឲ្យបុគ្គលម្នាក់ដែលជាអ្នករៀនចេញពីបញ្ញាសាស្ត្រហើយរកសេចក្តីត្រូវរក្សាអំពើល្អនាំសេចក្តីសុខនិងជោគជ័យសម្រាប់ជីវិតរបស់គេវិញហើយចោះជាប្រយោជន៍របស់ជាតិទាំងមូលបាទអញ្ចឹងសរុបទៅបញ្ញាសាស្ត្រមិនមែនបដោះមនុស្សគ្រាន់តែចេះមានសញ្ញាបត្រមួយសន្លឹកប៉ុណ្្នឹងទេសរុបទៅគឺបដោះធនធានបញ្ញានិងសីលគុណមួយដ៏សំខាន់នៅក្នុងបេះដូងទៀតបានអញ្ចឹងលោកបាទផ្ដើមទៅលើរឿងនឹងលោកបណ្ឌិតថាតើនៅក្នុងសាលារបស់លោកបណ្ឌិតមានពុទ្ធិកវិជ្ជា Buddhist Study ដែរឬទេបាទបាទមានពុទ្ធិកពុទ្ធិកបណ្ឌិតសភាពុទ្ធិកបណ្ឌិតសភាហ្នឹងគឺជាកន្លែងស្រាវជ្រាវអប់រំអំពីព្រះពុទ្ធសាសនាយើងមានកម្មវិធីអប់រំគុណធម៌កម្មវិធីពន្យល់ពីព្រះពុទ្ធសាសនាដាក់តាមបញ្ញាសាស្ត្រវាអត់ទាន់មានសោះលុយកាក់អីគ្រប់គ្រាន់ថាការគ្រប់គ្រាន់ហ្នឹងក៏ជួលវិទ្យុផ្សាយធម៌ពី2ម៉ោងរាល់ថ្ងៃដែរហើយកូនសិស្សក៏ចូលប៉ុន្តែប៉ុណ្ណឹងมันគ្រប់គ្រាន់ទេនៅក្នុងកម្មវិធីរបស់យើងក៏មានកម្មវិធី2-3ថ្នាក់សម្រាប់តាក់ទងក្នុងផ្នែកពុទ្ធសាសនានិងការអប់រំសីលធម៌ដែរបាទជាចក្ខុវិស័យបណ្ឌិតជាទស្សនៈទៅមុខទៀតថាតើសកលឆ្លៃរបស់លោកបណ្ឌិតក្រុមបរិជ្ជដើម្បីប្រគួតប្រជែងថ្នាក់តំបន់ណាឬទេបាទស្របពេលដែលសមរណកម្មទីផ្សារសេរីឈានចូលម្ដងនេះពេលបន្តិចទៀតបាទរឿងប្រគួតប្រជែងខ្ញុំមិនសូវពេញចិត្តនឹងពាក្យនេះទេគឺថាចំពោះខ្ញុំថាយើងជាសមាជិកមួយក្នុងអាស៊ានប្រៀបធៀបដូចជាយើងមានបងប្អូនបង្កើត10នាក់បាទអានេះបើយកផ្លូវធម៌មកនិយាយបាទយើងមានបងប្អូនបង្កើត10នាក់ហើយយើងបងប្អូនយើង10នាក់មានតួនាទីផ្សេងគ្នាក្នុងការពង្រឹងគ្រួសារយើងបាទរវាងបងប្អូនទាំង10នាក់នេះយើងមិនប្រកួតប្រជែងគ្នាទេគឺយើងប្រឹងគ្រប់គ្នាដើម្បីធ្វើវិភាគទានឲ្យគ្រួសារយើងបានថ្លៃថ្នូរបានចម្រើនមានជោគជ័យខ្ពង់ខ្ពស់ម្ល៉េះហើយពាក្យភាសាអង់គ្លេសខ្ញុំថាជា contribution not competition បាទយើងមិនប្រណាំងប្រជែងមួយគេទេបើថាប្រណាំងប្រជែងវាខ្លួនខ្ញុំផ្ទាល់ទេមិនដឹងគេបងប្អូនពលរដ្ឋដទៃទៀតលោកសំប្រភេទទោសភាសាខ្ញុំនិយាយនឹងវាខ្លាចគេពេកខ្ញុំមិនចង់ថាប្រកួតប្រជែងព្រោះប្រកួតប្រជែងក៏តឹងដែរបាទយើងមិនដល់សមត្ថភាពគេទេអានោះទទួលស្គាល់ថាយើងនៅទន់ខ្សោយម្ល៉េះហើយខ្ញុំមិនហ៊ានប្រកួតប្រជែងទេប៉ុន្តែរួមវិភាគទានដោយសុទ្ធចិត្តដោយអស់ពីសមត្ថភាពនៃ
កូនខ្មែរបាទជាចុងក្រោយលោកបណ្ឌិតមើលឃើញថាតើទៅខាងមុខពិសេសពីនឹងទៅមុខបាទដោយសារតែកម្មវិធីគឺមានកែប្រែច្រើនបាទហើយទីផ្សារក៏កាន់តែរំកិលគៀកមកដល់ហើយឆ្នាំ2015បាទជាទស្សនៈរបស់លោកបណ្ឌិតផ្ទាល់លោកបណ្ឌិតមើលឃើញយ៉ាងម៉េចបាទវិស័យអប់រំយើងបាទខ្ញុំឃើញថានឹងរីកចម្រើនដល់ខ្លាំងហើយខ្ញុំជឿជាក់នឹងយុវជនបច្ចុប្បន្ននេះគឺចង់ចេះចង់ដឹងណាបាទបាទខ្ញុំការខ្ញុំធ្វើបានឱកាសបានបម្រើជាតិក្នុងវិស័យអប់រំមកដល់ខ្ញុំដើរទៅដល់ទីឆ្ងាយឆ្ងាយខ្ញុំឃើញកូនក្មេងកូនខ្មែរយើងដែលចង់សិក្សានឹងមានច្រើនមែនតើបាទម្ល៉េះឲ្យខ្ញុំចុចឃើញសាសនាបកាយខ្ញុំឲ្យអាហារូបករណ៍យកមកទល់ដល់ឥឡូវហ្នឹងខ្លះចេញបានធ្វើជាគ្រូខ្លះជាប់ Master ទៀតហើយដោយសារម៉េចដោយសារថាការខំប្រឹងប្រែងរបស់គេនេះផ្ដល់នៅការផ្លាស់ប្ដូរក្នុងជីវភាពរបស់គ្រួសារហើយទីបំផុតក៏ផ្លាស់ប្ដូរនៅជីវភាពរបស់សហគមន៍និងប្រទេសជាតិយើងទាំងមូលដែរបាទបាទជាចុងក្រោយបន្តទៅទៀតលោកបណ្ឌិតមានជាយោបល់យ៉ាងម៉េចដែរបាទជារួមបាទយោបល់ជារួមខ្ញុំថាការចូលអាស៊ាននេះជាការល្អហើយយើងយុវជនខ្មែរយើងទោះបីជាកូនអ្នកមានក្តីជាកូនអ្នកក្រក្តីហើយយើងក៏មានក្មេងខ្លះដែលមិនចូលសាលាអីតែងតែមានហើយពីព្រោះមានការសម្ពាធពីប្រព័ន្ធផ្សាយអន្តរជាតិខ្លាំងណាស់អូយ៉ាងម៉េចលោកយ៉ាងម៉េចរឿងនោះបាទចំណុចនេះគឺថាមេឌីយ៉ាសប្តាហ៍នេះសម្ព័ន្ធនេះបង្ហាញអំពីសភាវៈអ្វីដែលបានឆាប់ឆាប់ហ្នឹងវាលឿនពេកម្ល៉េះហើយមនុស្សវាអស់នៅខន្តីទ្រាំបាននេះគឺថាគេមានឡានអញ្ចឹងបានឡានគេមាន iPhone អញ្ចឹងបាន iPhone ទៅអាហ្នឹងវាខុសនឹងសិលធម៌ម្ល៉េះហើយប៉ុន្តែយុវជនមួយចំនួនធំលោកខំប្រឹងប្រែងតាមលំដាប់ហើយខំប្រឹងរៀនខ្ញុំយល់ថាយ៉ាងយូរ10ឆ្នាំទៅខាងមុខនេះកងខ្មែរយើងនឹងតន់ការអប់រំរបស់យើងនឹងតន់កម្រិតនៃអាស៊ានហើយអាចឈានមុខលើប្រទេសខ្លះផងបាទបាទហើយខ្ញុំក៏បង្កើតគ្រូជាច្រើនពាន់ដែរបាទបញ្ញាសាស្ត្របង្កើតគ្រូជាច្រើនពាន់ដែរខ្ញុំតែងតែប្រាប់ថាលោកគ្រូបានធ្វើជាគ្រូជាអ្នកមានបុណ្យហើយប្រាក់ខែតិចក៏ដោយនៅវិស័យឯកជននៅវិស័យសាធារណៈក៏ដោយលោកនឹងបានបន់ច្រើនទៅជាតិមុខលហើយខំប្រឹងហើយយើងមួយឆ្នាំបច្ចេកជាប់ជិត1000ដែរតែ1000នាក់1000នាក់បាទ1000នាក់ហើយគ្រូក៏យើងបានច្រើនដែរឥឡូវនេះបាទគ្រូ100 200អញ្ចឹងទៅចែកទៅធ្វើការកន្លែងផ្សេងផ្សេងអញ្ចឹងទៅខ្លះក៏ស្ម័គ្រចិត្តបើមកបើបានធ្វើការកន្លែងល្អហើយខ្ញុំតែងតែអំពាវនាវអ្នកដែលប្រឡងជាប់ចែងទៅសុំទៅជួយស្ម័គ្រចិត្តនៅតាមភូមិកន្លែងមូលដ្ឋានរបស់ខ្លួនសហគមន៍របស់ខ្លួនដែលយើងបានមកហ្នឹងឃើញពិបាកយ៉ាងណាទៅជួយសាលាជួយសភៅជួយអីយកទៅពង្រៀននៅទីនោះបាទដើម្បីរួមចំណែកជួយដើម្បីរួមចំណែកក្នុងការកសាងសហគមន៍និងប្រទេសជាតិបាទបាទសូមអរគុណលោកបណ្ឌិតយ៉ាងអរគុណ
ជ្រាលជ្រៅបំផុតដែលលោករដ្ឋបានចំណាយធនធានបញ្ញាស្មារតីជាវិភាកទានចែកដឹងចែកនៅចំណេះដឹងពលគឺពុទ្ធិដល់ជំនាញនុជននៅក្នុងកម្ពុជារបស់យើងពីកម្មវិធីដសារពេលវេលាអស់ទៅហើយតាមពិតសម្ដួលនសរច្រើនបន្តទៅទៀតហើយនៅថ្ងៃណាមួយខ្ញុំបាទនឹងអញ្ជើញលោកបណ្ឌិតមកម្សាទៀតបាទក្នុងការរំលឹកសេចក្តីថាតើត្រូវរៀនសូត្រយ៉ាងម៉េចដើម្បីឲ្យទាន់ដសារបណ្ឌិតធ្លាប់ទទួលការអប់រំនៅឯបច្ចឹមប្រទេសមួយដែរកាលពីសម័យសង្គមចាស់រហូតមកដល់សម័យនេះហើយលោកបណ្ឌិតក៏បានរួមចំណែកជួយយ៉ាងច្រើនក្នុងការកសាងធនធានមនុស្សដើម្បីឧត្តមប្រយោជន៍ដល់ជាតិមាតុភូមិជាមួយរាជរដ្ឋាភិបាលកម្ពុជាគណៈនេះខ្ញុំបាទទាំងពីររូបសូមអគុណសូមគោរពលា